សួស្ដីចាំតិចណាបងណាបាន
កញ្ញិចគេដើរទៅលេងកែវណែក្រឡេកទៅជើងអើយចាំគិតមើលសិនណាបងណាខំធ្វើការឡើងក្រុមមិនឆ្មើងនឹងបងទេ